រជាពលរដ្ឋចំនួន75គ្រួសារដែលទទួលបានដីសម្បទានពីអាជ្ញាធរស្ថិតក្នុងឃុំថ្មក្រែងការពីពួកគេចាក់ក្រៅពីពួកគេត្រូវបានជំនះចេញពីតំបន់មាត់ច្រាំងទន្លេនោះបានធ្វើការអំពាវនាវការពីពេលថ្មីៗនេះថាឲ្យអាជ្ញាធរប្រញាប់ពំលឿនដំណោះស្រាយករណីដីធ្លីរបស់ពួកគាត់ដែលត្រូវបានប្រជាពលរដ្ឋចំនួន12គ្រួសារមកដកបង្គោលនិងរំលោភយកដីរបស់ពួកគាត់ក្រមប្រជាពលរដ្ឋបាននិយាយថាដីដែលពួកគាត់កាន់កាប់នៅឃុំចាស់នៅឃុំថ្មក្រែងចិត្តនឹងឃុំសំបុកស្រុកចិត្តបុរីនេះគឺមានការទទួលស្គាល់ពីអាជ្ញាធរចាប់តាំងពីថ្នាក់ឃុំស្រុកនិងរហូតដល់រដ្ឋបាលព្រៃឈើថែមទៀតប៉ុន្តែដីរបស់ពួកគាត់ត្រូវបានប្រជាពលរដ្ឋចំនួន12គ្រួសាររស់នៅក្នុងឃុំសំបុកដឹកនាំដោយលោកស្រីខុតមុំមានតួនាទីជាក្រុមប្រឹក្សាសាលាស្រុកចិត្តបុរីធ្វើការតវ៉ាដោយលួចដកបង្គោលរបងនិងសង់លំនៅឋានលើដីរបស់ពួកគាត់ថែមទៀតហើយពួកគេបានអះអាងថាដីនោះគឺជាដីរបស់ដូនតាពួកគេចំពោះបញ្ហានេះលោកហួតយ៉ាំអភិបាលរងស្រុកចិត្តបុរីក៏ដូចជាលោកគួនសារុនមន្ត្រីអន្តរវិស័យបានថ្លែងដូចគ្នាថាករណីនេះអាជ្ញាធរធ្លាប់បានហៅប្រជាពលរដ្ឋទាំង12គ្រួសារនោះមកធ្វើការដោះស្រាយតែពួកគាត់មិនព្រមស្ដាប់អាជ្ញាធរតទៅសោះបាទទោះបីជាពួកគាត់ធ្លាប់ត្រូវអាជ្ញាធរឃ្វាលចាក់ដីកាត់ចែកឲ្យរួចរាល់ហើយក៏ដោយបាទទោះបីជាយ៉ាងណាក៏ដោយបាទតាមលោកអភិបាលរងស្រុកចិត្តបុរីករណីនេះត្រូវបានបញ្ជូនទៅកាន់តុលាការដើម្បីដោះស្រាយហើយតែនៅមិនទាន់មានចំណាត់ការ